បរោះវិញម្ដងខ្មែរកម្ពុជាក្រោមមានជ័យបាទគឺទូកខ្សែទឹកខាងក្នុង005ចំណែកឯខ្សែទឹកខាងក្រៅសម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពបាទខ្មែរក្រោមសែនជ័យនេះបាទគឺយើងថ្មីថ្មីនេះទើបហែកឋិនបាទសាមគ្គីមហាគ្រួសារខ្មែរទៅឥឡូវក៏បានចូលរួមបណ្ណាំងដើម្បីអបអរនៅក្នុងបរិវិធីឥឡូវកំពុងតែនាំមុខហើយទៅលើសម្ព័ន្ធយុវជនស្រឡាញ់សន្តិភាពបាទឧបត្ថម្ភដោយអាដាមបានខាងបន្ថនបាទទូកនេះគឺកម្លាំងយុវជនសុទ្ធតែម្ដងបាទយ៉ាងម៉េចទៅហើយបាទ006ខ្សែទឹកខាងក្រៅបាទឥឡូវខ្មែរក្រោមលឿនណាបាទគឺ ចាយើងខ្ញុំសូមអនុញ្ញាតរំលេចជូនបន្តិចសម្រាប់គណៈកម្មការគណៈនាយកនៃសមាគមទូកខ្មែរកម្ពុជាក្រោមរបស់យើងទោះបីជាថាមានឧបសគ្គតិចតួចយ៉ាងណានៅពេលដែលដូចថាការគៀកកីឡាករនោះមកហាត់ចាយឺតយ៉ាវយ៉ាងណាក៏ត្រូវតែចូលរួមឲ្យខាងតែបានដូច្នេះសូមអរគុណណាស់ដល់គណៈកម្មការទូកងដែលមានឈ្មោះថាខ្មែរកម្ពុជាក្រោមមានជ័យគឺសំខាន់គឺខ្មែរកម្ពុជាក្រោមរបស់យើងណាលោកស្រឡាញ់ចាស្រឡាញ់នៅកូន។